លោកអ្នកនាងជាទីមេត្រីថ្ងៃនេះ SBM News សម្លឹកយកជោគជតារាសីសម្រាប់ថ្ងៃសុក7រោចខែកដិកឆ្នាំរងឆោស័កពុរសករាជ2568ត្រូវនឹងថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2024ដែលមានដូចតទៅឆ្នាំជូតធាតុទឹកពងទេវរាប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះធ្លាក់ចុះតំណាងទីថាលោកអ្នកនឹងមានបញ្ហាទំនាក់ទំនងជាមួយមិត្តភ័ក្តិដើម្បីដោះស្រាយបញ្ហាចូលលោកអ្នកគ្រាន់តែបង្ហាញភាពស្មោះត្រង់ហើយប្រព្រឹត្តកិច្ចការងារដែលមានធម៌ខន្តីនៅក្នុងខ្លួនចំពោះបញ្ហាគ្រួសារនិងស្នេហាគឺសូមមានការអត់ឱនរវាងគ្នានឹងគ្នាឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះរិស័យមជ្ឈុំលោកអ្នកអាចនឹងមានអារម្មណ៍ហត់នឿយបន្តិចតាក់ទងទៅនឹងកិច្ចការងារក៏ដូចជារបររកស៊ីប្រចាំថ្ងៃតែសូមកុំអស់កម្លាំងចិត្តព្រោះអ្វីដែលយើងកំពុងតែគិតនិងអនុវត្តគឺជាការល្អនិងនាំឲ្យយើងរីកចម្រើននៅថ្ងៃអនាគតចំពោះរឿងគ្រួសារនិងស្នេហាมันមានភាពរកាំរកូសណាមួយឡើយគ្រាន់តែមិនសូវជាមានរឿងសប្បាយចិត្តនិយាយរកគ្នាតែប៉ុណ្ណោះឆ្នាំខាលធាតុធើពងជាស្រីលោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរាសីធ្លាក់ចុះតំណាងទីថាក្បូនជីវិតដែលលោកអ្នកកំពុងតែជីគឺរកកលនឹងបុកផ្ទាំងថ្មហើយអាចឲ្យវាធ្លុះធ្លីបានចូលត្រៀមសំភារៈការពារខ្លួនហើយតាំងចិត្តឲ្យស្ងប់សម្រួលអារម្មណ៍ហើយដោះស្រាយវាតាមដំណាក់កាលសម្រាប់ក្នុងរង្វង់គ្រួសារនិងស្នេហាគឺត្រូវមានការយោគយល់និងអធិស្ឋានឲ្យគ្នាឆ្នាំថោះធាតុធើពងមនុស្សស្រីរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរិស័យល្អបង្គួរលោកអ្នកនឹងបានជួបមនុស្សចិត្តបន់តាមជួយជ្រោមជ្រែងប៉ុន្តែក៏គង់មានចិត្តចង់បានផលប្រយោជន៍ពីអ្នកវិញខ្លះខ្លះផងដែរលោកអ្នកនឹងមានឱកាសទទួលបានការងារល្អស្របទៅតាមចិត្តប្រាថ្នាហើយបើជាអ្នករកស៊ីនឹងមានលុយកាក់ហូរចូលល្មមគួរសមចំពោះរឿងគ្រួសារនិងស្នេហាមានតែការយល់ចិត្តគ្នាឆ្នាំរងធាតុមាសពងទេវរាប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំរងថ្ងៃនេះរិស័យឡើងខ្ពស់ត្រដែតលោកអ្នកនឹងបានជួបមនុស្សល្អអ្នកមានបុណ្យសំណាងតាមជួយតាមជ្រោមជ្រែងអ្នកព្រមទាំងផ្ដល់ជាលាភសក្ការៈគ្រឿងអេសរៈយុសដល់លោកអ្នកផងដែរសម្រាប់ក្នុងរង្វង់គ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ថ្ងៃនេះរិស័យធ្លាក់ចុះតំណាងទីថាចូលលៃលោករកពេលវេលាសម្រាប់ឲ្យបានច្រើនមួយរយៈនេះលោកអ្នកមានអារម្មណ៍ថាហត់នឿយនិងបាក់ទឹកចិត្តប៉ុន្តែការដកដង្ហើមស្រូបយកខ្យល់អាកាសវែងៗក៏ជាវិធីសាស្ត្រមួយជួយឲ្យលោកអ្នកល្អប្រសើរផងដែរចំពោះរង្វង់គ្រួសារនិងស្នេហាការយកចិត្តទុកដាក់និងឲ្យតម្លៃដល់គ្នាគឺជាអ្វីដែលចាំបាច់បំផុតនៅក្នុងថ្ងៃនេះឆ្នាំមមីធាតុភ្លើងពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមមីថ្ងៃនេះឡើងខ្ពស់ត្រដែតតំណាងទីថាលោកអ្នកប្រៀបដូចជាសេះដោះស្លាប់ដែលអាចហោះហើរពេញដោយទំនុកចិត្តគុណធម៌ជីវិតនិងសម្ដីស្រទន់ពេញដោយចំណេះដឹងរបស់អ្នកអាចទាញយកការស្រឡាញ់ចូលចិត្តពីអ្នកដទៃគួរឲ្យស្ងប់ស្ងែងចំពោះបញ្ហាគ្រួសារនិងស្នេហាគឺបញ្ចេញពន្លឺត្រចះត្រចង់គួរឲ្យសរសើរឆ្នាំមមែធាតុមាសពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមមែថ្ងៃនេះរាសីល្អបង្គួរតំណាងទីថាចិត្តដែលធ្លាប់តែក្តៅឆាវឆៅស្រាប់តែរលាយចេញអស់ពីជីវិតលោកអ្នកនៅក្នុងថ្ងៃនេះចូលរោគនរណាម្នាក់ដែលលោកអ្នកធ្វើខុសទៅលើគេហើយនិយាយសុំទោសនោះបន្ទុកក្នុងចិត្តទាំងប៉ុន្មាននឹងកាន់តែរសាយបាត់ងាកមកគ្រួសារនិងស្នេហាគឺមានពន្លឺត្រចះត្រចង់ដូចវងតារានាពេលរាត្រីឆ្នាំវកធាតុដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំវកថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតតំណាងទីថាថ្ងៃនេះលោកអ្នកប្រៀបដូចជាហងដោះស្លាប់ពេជ្រដែលមានពន្លឺត្រចះត្រចង់ហើយហាត្រដាងស្លាប់លើអាកាសពេញដោយទំនុកចិត្តចំពោះរឿងគ្រួសារនិងស្នេហាត្រជាក់ត្រជុំប្របីណាស់ឆ្នាំរកាធាតុដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំរកាថ្ងៃនេះរាសីធ្លាក់ចុះលោកអ្នកនឹងជួបរឿងមងសៅនៅក្នុងចិត្តជាច្រើននៅក្នុងរងកន្លែងការងារក៏ដូចជាកន្លែងប្រកបរបររកស៊ីដូចជាត្រូវចវាយនីស្ដីបន្ទោឬបងទ្រពសម្បត្តិជាដើមក៏បីត្រូវធ្វើចិត្តឲ្យនឹងណោកុំតោតុនទៅរកភាពអវិជ្ជមានគិតរឿងល្អល្អទើបជាដំណោះស្រាយដ៏ល្អប្រសើរចំពោះរឿងគ្រួសារនិងស្នេហាគឺនឹងគ្មានបញ្ហាអ្វីនោះទេបើសិនជាលោកអ្នកចេះអធ្យាស្រ័យឲ្យគ្នា
ឆ្នាំចធាតដីពងយៈស្រីលោកអ្នកដែលកើតឆ្នាំចថ្ងៃនេះរេសីល្អបង្គួរតំណីទាយថានៅក្នុងថ្ងៃនេះនឹងមានមនុស្សមកពីស្រុកឆ្ងាយនាំលៀបនាំសំណាងមកឲ្យលោកអ្នកចូលចាត់ចែងលៀបទាំងនោះឲ្យបានល្អប្រសើរដោយជាការឲ្យទានជាដើមទើបចម្រុងចម្រើនទៅថ្ងៃមុខបានចំពោះគ្រួសារនិងស្នេហាគឺមានតែភាពផ្អែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំកុលធាតទឹកពងមនុស្សស្រីរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំកុលថ្ងៃនេះឡើងខ្ពស់ត្រដែតរាល់ដំណើរចិត្តឆ្ងាយក៏ដូចជាចំនួនជួញដូររបស់អស់លោកអ្នកគឺសំប្រកបល្អណាស់ចូលនៅតែប្រកាន់ចិត្តខន្តីឲ្យទានដល់ជនខ្សត់ខ្សោយដើម្បីឲ្យជីវិតលោកអ្នកកាន់តែប្រសើរឡើងចំពោះរឿងគ្រួសារនិងស្នេហាគឺមានភាពសុខដុមរមនា